នៅក្នុងទៀតផ្លូវចូលនេះឡានអាសាក់បែកងាងអេធ្វើអីអា
ដោះឡានដឹកដោផ្លូវចូលមើលផ្ទះចយមកនេះនៅឈុំលៀបไปไปกันไว้เรา